ប uh, pues the so, you know, ាទសូមជំរាបសួរដល់បងបងបងប្អូនលោកតាលោកយាយព្រៃមិត្តយើងទាំងអស់ដែលកំពុងទស្សនាតាមប្រព័ន្ធ Facebook ហើយក៏ជំរាបសួរដែរដល់បងបងបងប្អូនដែលកំពុងទស្សនាតាមប្រព័ន្ធ YouTube បាទបាទនៅថ្ងៃនេះខ្ញុំបាទតํานាងក្រុមហ៊ុន ABC ក៏មានប្រធានបတ်មួយទៀតលើកយកមកជំរាបជូនផ្ដាល់ជាចំណេះដឹងបាទផ្នែកខាងសុខភាពណាគឺជំងឺឬក៏បញ្ហាសុខភាពផ្សេងមួយទៀតបាទ គឺពាក់ព័ន្ធទៅនឹងជំងឺហឹងត្រជាបាទជំងឺហឹងត្រជាអាណាយើងហៅតែជំងឺឬក៏បញ្ហាហឹងត្រជាអញ្ចឹងណាបាទអាសាជួបដែរបាទជំងឺប្រភេទនេះគឺមាននិតិជនយើងច្រើនកើតណាកើតកើតមានជំងឺបញ្ហាហឹងត្រជាហ្នឹងណាមិនមិនតិចគ្នាទេជាវិស័យចាស់ចាស់ហ្នឹងបាទភ័យច្រើន កើតជំងឺហ្នឹងហើយការរោមតិយោបាយដោះស្រាយហ្នឹងចេះតែរោអញ្ចឹងទៅពេលខ្លះក៏មិនទទួលលទ្ធផលទេបាទអាហ្នឹងដោយសារអីដោយសារការដោះស្រាយហ្នឹងជួនកាលវាអត់ចំគោលដៅអញ្ចឹងថ្ងៃនេះខ្ញុំបាទលើកពីចំណេះដឹងផ្នែកជំងឺហឹងតិចនឹងតែម្ដងដើម្បីឲ្យបងប្អូនៗហ្នឹងមានការយល់ដឹងស៊ីជ្រៅទៅលើជំងឺហ្នឹងហើយឈានទៅរោការដោះស្រាយ នៅបើសិនតែកើតបញ្ហាហ្នឹងហើយយើងរកវិភាករោគសញ្ញាមូលហេតុឲ្យឃើញបាទអញ្ចឹងយើងនឹងស្ដាប់ទាំងអស់គ្នាទស្សនាទាំងអស់គ្នាដើម្បីស្វែងយល់បន្តមុននឹងចូលទៅដល់បញ្ហាហឹងតិចហ្នឹងក៏សូមជំរាបជូនពីប្រព័ន្ធផ្សព្វផ្សាយរបស់ក្រុមហ៊ុន NBC អឺប្រព័ន្ធផ្សព្វផ្សាយរបស់ក្រុមហ៊ុន NBC យើងមានតាមរយៈ YouTube បាទ YouTube គឺ NBC ពន្លឺសុខភាពបាទ NBC ពន្លឺសុខភាព EBC នឹងជាភាសាអង់គ្លេសណាហើយពលលឺសុខភាពណាអក្សរខ្មែរចឹងយើងវាយពាក្យ EBC ហើយដកឃ្លាបន្តិចចឹងទៅវាយអក្សរពទៅចេញមកហើយពពលលឺសុខភាពណាកុំភ្លេចដកឃ្លាបន្តិចណាអក្សរខ្មែរអង់គ្លេសហ្នឹងអឺខ្ញុំបាទមានការបង្ហាញជូនច្រើនឹងរឿងរ៉ាវនៃបញ្ហាសុខភាពនៅក្នុងប្រព័ន្ធ YouTube ហ្នឹងបងៗប្អូនៗលោកតាលោកនាយព្រឹត្តអាចអញ្ជើញទស្សនា អាស្វែងយល់តកតងបញ្ហាសុខភាពនីមួយៗបាទបាទឥឡូវនេះយើងនិយាយពីបញ្ហាហឹងតិចបាទមួយទៀតគឺភេកបាទភេកហ្នឹងគឺប៉ាងលីហៅបាទប៉ាងលីហៅអូមានមានភេក2អតិសណៃភេកទី1គឺ EBC ពលិសុខភាពនឹងដែរបាទ EBC ពលិសុខភាពហ្នឹងគឺវាយប្រ EBC ឲ្យពលិសុខភាពដូចគ្នាអញ្ចឹងទៅណាអាហ្នឹងភេកហើយភេកមួយទៀតគឺខ្ញុំបាទឈ្មោះខ្ញុំបាទផ្ទាល់តែម្ដងគឺប៉ាងលីហៅ P A N G ដកឃ្លាចទៅទៅ l w e h o u v បាទអញ្ចឹងនេះជាเพจហើយនឹង YouTube បាទអញ្ចឹងបើសិនរបស់បពុលោកតានិជ្ជប្រិមត្តយើងមានបំណងចង់តំណាក់តំណងទិញដោសួរនំពីរឿងរាវសុខភាពអីយើងមានអាស្រ័យឋានរបស់ក្រុមហ៊ុនអញ្ជើញមកដល់ក៏បានតែមិនអញ្ជើញមកដល់ក៏តាកតមកតាមเพจតាម Facebook ណាគឺថាបានដូចគ្នា ក្រុមហ៊ុន ABC នៅភ្នំពេញក្រុមហ៊ុនធំគឺនៅផ្ទះលេខ266ផ្លូវលេខ150បាទក្រោយពេទ្យលោកសំងឬក្រោយពេទ្យព្រះកុសមៈចម្ងាយប្រហែលជា250ម៉ែត្រណាយើងហៅថាពេទ្យលោកសំងក៏បានពេទ្យព្រះកុសមៈក៏បានណាមួយណាក៏បានតែឥឡូវនេះពេទ្យព្រះកុសមៈបើពីដើមមិញនោះគឺថាពេទ្យលោកសំងណាបាទកាលពីមុនពីមុននោះបាទសម្រាប់ជាបាល់តា បងសងដល់ពីមុននោះណាតែលើជាបាល់ទុំទៅបាទអញ្ចឹងនៅក្រៅនេះប្រហែលជា200 200ម៉ែត្រ200ឬ250ម៉ែត្រណាបើមិនបងបងបងអូនចង់សួរនោមឬក៏មករកមិនឃើញអីតាក់តងលេខទូរស័ព្ទ3ប្រព័ន្ធមាន012ឬ015 012ឬ015ក្ដុយនោះ98 11 25 9811 25មកខ្សែទៀត088 088ហ្នឹងថែមលេខ8មួយទៀតផងបាទក៏ទុយដូចគ្នាទៀតគឺ98 11 25 98 11 25បាទអញ្ចឹងនេះជាលេខទូរស័ព្ទរបស់ក្រុមហ៊ុន ABC ណាបងបងប្អូនអាចអញ្ជើញតាក់ទងមកតាមទូរស័ព្ទហ្នឹងសួរនាំរឿងរ៉ាវសុខភាពបាទ បាទ và... ច <laughs> ឹង và... ចូលតដល់ប្រធានបတ်យើងណាបាទអឺបញ្ហាហឹងតិចណាដែលជាភាសាអង់គ្លេសហៅថា thinness thinness ណាខ្មែរយើងយើងបកប្រែខ្មែរមកថាហឹងតិចយ៉ាងទៅបាទ អ <laughs> ីយើងដឹងហើយហឹងតិចយើងសញ្ញាវាយើងដឹងហើយវាមានលក្ខណៈយ៉ាងម៉េចគឺណាជំងឺហ្នឹងបញ្ហាហ្នឹងបើវាវាសម្លេងក្នុងតិចជាប់មកហ្នឹងបាទចាស់ចាស់ដឹងដឹងហើយគាត់ភាសាជួបភាសាកើតមានជំងឺហ្នឹងសម្លេងក្នុងតិចហ្នឹងលឺសូជាប់រហូតចឹងទៅបាទលឺសូដូសម្លេងសត្វ នៅក្នុងក្នុងហ្នឹងអញ្ចឹងទៅក៏មានសំឡេងរោសំឡេងអឺ same តែទៀតណាបើនិយាយទៅសំឡេងច្រើនយ៉ាងអធិស្ស្រាយឆ្លក់បាទឆ្លក់អញ្ចឹងបងបងប្អូនអាចនឹងស្វែងយល់ពីជំងឺហឹងតិចនេះណាអឺយើងនិយាយពីតិចហ្នឹងបាទយើងនិយាយពីតិចដើម្បីឈានតរជំងឺហ្នឹង យើងយល់ពីសរីរាង្គធម្មតាអជាស្អីមិនយំធម្មតាយើងដឹងហើយរាល់បញ្ហាសុខភាពដែលកើតមាននៅដំណាមួយយើងត្រូវយល់ពីឲ្យកន្លែងហ្នឹងបាទអឺដូចជាថាឥឡូវនិយាយពីជំងឺអីកាពះអញ្ចឹងត្រូវដឹងពីកាពះហ្នឹងវានៅដំណាវាមានទួលនីតិអីវាធ្វើអីណាយើងត្រូវដឹងចឹងអោបើនិយាយពីថ្លើម ណេះជំងឺឆ្លើមយើងសិក្សាពីឆ្លើមហ្នឹងតើឆ្លើមហ្នឹងវាធ្វើអីខ្លះវាមានទួលនីតិយ៉ាងម៉េចណេះហើយវាត្រូវការអីហើយយើងត្រូវសិក្សាពីហ្នឹងឃើញណេះអនិយាយពីស្អីមួយបេះដូងអីចឹងទៅឧទាហរណ៍ណាអញ្ចឹងនៅក្នុងរឿងរ៉ាវតិចនេះក៏យើងត្រូវយល់ដែរបាទអញ្ចឹងយើងនិយាយពីការយើងស្ដាប់ឮណេះម៉ឺមើការស្ដាប់ឮហ្នឹងតើវាយ៉ាងម៉េចបាទ ម៉េចបានយើងស្ដាប់លើណាការស្ដាប់លើនេះយើងត្រូវត្រូវយល់ពីសភាបបាទអឺយើងនិយាយពីសម្លេងព្រោះធម្មតាជាវិជ្ជានមួយដើម្បីស្ដាប់អញ្ចឹងសម្លេងដែលចូលមកនេះសម្លេងយើងនិយាយក៏ដោយសម្លេងអ្នកតីក៏ដោយសម្លេងអីក៏ដោយរលកសម្លេងនឹងចូលទៅក្នុងរន្ធតិចទៅដល់កណ្ដាស់តិចណាទៅដល់កណ្ដាស់តិចណាគេហៅថាអឺ ear drum បាទហៅថា ear drum អ៊ីដ្រាំបកប្រែថាកដាស់តិចណាអឺយើងបកជាសាចំថាស្កតិចស្កដ្រាំស្កអីហ្នឹងតិចអញ្ចឹងអីដ្រាំស្កតិចហេតុអីបើស្កតិចអាកឡៃហ្នឹងវាដូចជាបាស់អញ្ចឹងបាទវាដូចជាបាស់អញ្ចឹងអញ្ចឹងតរុនតិចអញ្ចឹងរុនចូលទៅអញ្ចឹង ចូលទៅវាមានវាមានបាសបាសហ្នឹងហៅអ៊ីដ្រាំហ្នឹងស្គរតិចឬក៏ក្រដាស់តិចយើងមិនម៉េចហ្នឹងតែក្រដាស់តិចក៏បានបាទ class អ uh, ីអ uh, ឺ pipeer e amen, <laughs> a men នេះប្រយោអានោះក្រដាស់សេរទេបាទអត់តាក់តុងតិចទេអញ្ចឹងយើងមានអាក្រដាស់តិចហ្នឹងបន្ទាប់ពីក្រដាស់តិចហ្នឹងយើងមានអឺមួយទៀតគឺគេហៅថាអឺ kiesar array មួយទៀតតភ្ជាប់ពី បបបខាងខាងក្នុងត្រជាហ្នឹងណាពីពីកដត្រជាហ្នឹងណាទៅកាន់គេហៅថាអឺខុកលៀណាឬក៏ inner ear យើងហៅតែអញ្ចឹងក៏បានភាសាអង់គ្លេសណាខុកលៀក៏បាន inner ear ក៏បានមានន័យថាអឺប្រព័ន្ធត្រជានៅខាងក្នុងបាទអាហ្នឹងរៀងដោយរៀងដោយខ្យងអញ្ចឹងរៀងដោយគូតខ្យងអញ្ចឹងណា បាទហើយបន្ទាប់ពីនឹងមកវាមានវាមានគេហៅថា nerve បាទគេហៅថា ear nerve ក៏បានឬក៏ cochlear nerve ក៏បាននៅប្រព័ន្ធសរសៃប៉ាសាទសម្រាប់បញ្ជូនសម្លេងហ្នឹងទៅកាន់ខួរក្បាលនេះវាដេញតគ្នាអញ្ចឹងណាអញ្ចឹងសម្លេងចូលទៅបាទសម្លេងចូលទៅទៅដល់ក្រដាសតិចបាទក្រដាសតិចហ្នឹងចាប់ដើមទៅទួលសម្លេងហ្នឹង ណាស់ទទួលរំញ័រនៃសំឡេងហ្នឹងអានឹងដូចស្គរអញ្ចឹងញ័រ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 ឲ្យអញ្ចឹងណាបាទទទួលសំឡេងហ្នឹងឲ្យបញ្ជូនណាបញ្ជូនសំឡេងហ្នឹងទៅកាន់កាលែងតាមរយៈនេះអាចំណុចកណ្តាលត្រជាហ្នឹងគេហៅថាអឺ the middle ear ហ្នឹងត្រជាកណ្តាលកណ្តាលត្រជាណាវាមានឆ្អឹងហើយវាមានទស័យណាបើនិយាយល្អិតទៀតវាច្រើនមានពពោះ

មានន័យថារលោកសំឡេងណារលោកសំឡេងដែលយើងនិយាយឬក៏សំឡេងស្អីមួយនោះវាចូលមកក្នុងត្រជាកយើងចូលទៅក្នុងអា Ear drum ហ្នឹងអាកដារត្រជាកហ្នឹងបានកដារត្រជាកហ្នឹងចាប់យកសំឡេងហ្នឹងបើជូនតាមរយៈបាទអា Middle ear ត្រជាកកដាលហ្នឹងវាគេមិនយល់ហ្នឹងអរមិនចឹងចឹងណាបាទហើយបើជូនទៅកាន់ Cochlea ហ្នឹង បាទរកទេជៈខាងក្នុងដែលជារៀងដូចគូខ្យងហ្នឹងហើយបានបតតបញ្ជូនសម្លេងហ្នឹងតតគ្នាទៅកាន់គូក្បាលតាមរយៈអ៊ីណឺវប្រព័ន្ធប្រសាទរបស់ទេជៈឃើញទេបាទអានឹងអញ្ចឹងទៅបានគូក្បាលកញ្ញាពីសម្លេងថាសម្លេងអីណែអញ្ចឹងមកអញ្ចឹងសំណុំធំនៅគូក្បាលណេះបាទប៉ិនប្រព័ន្ធញៀនលឺហ្នឹងណែដែលយើងយើងហៅថាញៀនលឺបាទ អ្នកញៀនលឺហ្នឹងគឺថាចាប់យកសម្លេងហ្នឹងតាមរយៈចឹងណាអានឹងអានឹងយល់ពីរឿងត្រជាហ្នឹងណាបាទពីព្រោះយើងពាក់ព័ន្ធនឹងបញ្ញាហឹងត្រជាអញ្ចឹងតើយើងយល់ថាមូលហេតុអីហើយការដែលយើងដឹងលឺបានហ្នឹងដោយសារកត្តាអីណាបើសិនក្នុងនេះក្នុងអាអាអាបំបានដែរតតគ្នាមិញអាក្រសរីរាងនៃផ្នែកនីមួយៗរបស់ត្រជាហ្នឹងណាវាចាប់ដើមមានបញ្ហាណាមួយអានឹងវាចាប់ដើមចាប់ដល់ចោតដែរ ណេះចាប់តែមចោតតែចឹងហើយបាននៅក្នុងគោលការណ៍សុខភាពតកតងជំងឺណាមួយនៃសរីរាង្គណាមួយយើងត្រូវស្គាល់ពីសរីរាង្គហ្នឹងថាតើវាធ្វើការយ៉ាងម៉េចណេះបើអញ្ចឹងទេយើងដោះស្រាយអត់ឆេញយើងចេះតែដោះស្រាយណេះប៉ុន្តែយើងអត់ដឹងមូលហេតុពិតប្រកបថាមកពីមូលហេតុអីឃើញទេអាហ្នឹងយើងយល់អញ្ចឹងទៅវាជាការជួយសម្រួលទៅដល់ការដោះស្រាយហើយបើយើងអត់យល់ទេអាហ្នឹងមានការដោះស្រាយប្របាទេ ជះតែផលិតផលនេះត្រូវទេជិះផលិតផលនេះត្រូវភ្នែកផលិតផលនោះត្រូវស្អីត្រូវត្រូវហើយប៉ុន្តែជំងឺមនឹងវាកើតឡើងដោយមូលហេតុអីយើងក៏អត់ដឹងមូលហេតុនៃបញ្ហាផងហ្នឹងអញ្ចឹងត្រូវត្រូវហើយវាមិនខុសទេផលិតផលគេធ្វើមកណាហើយការសិក្សាស្រាវជ្រាវរកឃើញថាសារជាតិត្រូវអីត្រូវអីវិជាត្រូវហើយប៉ុន្តែវាមិនជួយឲ្យយើងជាបានដោយសារហេតុផលយើងក៏អត់ដឹងណែអញ្ចឹងបានតែយើងត្រូវរៀនសូត្រពីហេតុផលហ្នឹងណានឹងចង់បកស្រាយជូនឲ្យច្បាស់អញ្ចឹងដូចថាឥឡូវទឹកដុំផ្អែមមក យ៉ាងតានឹងត្រូវទឹកនោះប្អឯអានេះត្រូវទឹកនោះប្អឯមកត្រូវត្រូវហើយបើត្រូវរបៀបម៉េចហើយមូលហេតុអីដែលកើទឹកនោះប្អឯត្រូវដោះស្រាយក alé ណាខ្លះឧទាហរណ៍អញ្ចឹងណាតើយើងយល់បាទនិយាយសរុបរួមតើមានចំណេះដឹងខ្លះហើយបើអត់ចំណេះដឹងអាហ្នឹងមិនបានងាយទេបាទអត់ចំណេះដឹងងាយអីណាអញ្ចឹងហើយបងខ្ញុំបាទដែលជាតំណាងក្រុមហ៊ុន ABC តែងតែបញ្ញុលជូនណាអញ្ចឹងស្ដាប់ឲ្យទាន់នៅក្នុងសមត្ថភាពដែលយើងអាចលើបានហ្នឹងគឺអញ្ចឹងឯងស្ដាប់ឲ្យទាន់ណា យកយើងចាប់យកសំឡេងចូលទៅក្នុងតិជាណែចូលទៅដល់กระดาษតិជាឬក៏ហៅថា ear drum score តិជាគេប្រើពាក្យថា score ហ្នឹងដោយសារអីណែដោយសារអាហ្នឹងដូចបាស់អញ្ចឹងធំបាស់យើងដែលឃើញអាសំឡេងធំបាស់ពីមុខនេះញ័រញ័រញ័រយោពេលពេលដែលយើងចាក់ចម្រៀងចាក់បាស់ចាក់អីទៅគឺញ័រគំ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 អាហ្នឹងដូចគ្នាអញ្ចឹង កណ្ដុងតិចយើងដូចគ្នាអញ្ចឹងបែបបាត់កដាស់តិចហ្នឹងរៀងអញ្ចឹងបាទហើយអាហ្នឹងញွមញ័រដូចគ្នាអាស្កលហ្នឹងអាស្កលហ្នឹងលរហៃចាប់បាទអាហ្នឹងឧទាហរណ៍ណាឧទាហរណ៍របស់លរហៃអាស្កលអឺតិចហ្នឹងកដាស់តិចហ្នឹងអាហ្នឹងគឺគ្រោះថ្នាក់ថ្លង់បដោយអាហ្នឹងថ្លង់បដោយណាអញ្ចឹងឲ្យបានថាត្រូវយល់បាទព្រោះអាហ្នឹងវាចាប់សម្លេងអត់បានដូចបាស់លរហៃអញ្ចឹងបាស់ខូចអញ្ចឹងណាវាមានលឺអីទៀតអត់ទេត្រៃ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 ណាឧទ បាទអញ្ចឹងបន្ទាប់ elae ear drum ហ uh, ្នឹងអាកាដាស់ត្រជាកហ្នឹងវាចាប់សំឡេងហើយវាបំប្រួយសំឡេងហ្នឹងណាហ្នឹងគេហៅថាវា amplify បាទ amplify ធ្វើឲ្យច្បាស់ណាធ្វើឲ្យច្បាស់ណាបាទចូលទៅកាន់ middle ear ត្រជ uh, ាកកដាលប uh, ្រព uh, ័ន្ធប្រព័ន្ធរសាត់កដាលត្រជាកហ្នឹងណាឲ្យបានបញ្ជូនសំឡេងហ្នឹងទៅកាន់អាកលែងដែលសំខាន់មួយទៀតគឺកលែងទៅទួលយកសំឡេងធំឲ្យដល់កលែងដែលដែលចាប់សំឡេង ណែបំប្រួយសម្លេងហ្នឹងហើយបានបញ្ជូនគេហៅថាខុកលាហ្នឹងបញ្ជូនអាសម្លេងហ្នឹងទៅកាន់នៅគ្រូក្បាលតាមរយៈប្រព័ន្ធប្រសាទទេគេនេះវាដេញតគ្នាអញ្ចឹងឲ្យដូចភ្នែកអញ្ចឹងมันខុសពីភ្នែកឯដូចគ្នាអញ្ចឹងបាទអញ្ចឹងនឹងយល់ណាការដែលយើងលើកបានអញ្ចឹងគ្រូក្បាលយើងแนะករណីថាអូនេះសម្លេងមនុស្សអានេះសម្លេងសត្វអានេះសម្លេងរបស់អានេះសម្លេងស្អីអញ្ចឹងទៅ បាទអញ្ចឹងបើសិនណាវាមានបញ្ហាផ្លេចគ្រួក្បាលបើយើងមានបញ្ហាកដាតិជាបើយើងមានបញ្ហាមីឌលអៀបើយើងមានបញ្ហាខុកលីអញ្ចឹងណាអឺអានោះគឺរឿងហើយរឿងរឿងដែលធ្វើឲ្យយើងមានបញ្ហាស្ដាប់លែងឮហឹងអីជាដើមលាក់អីចឹងទៅបាទអញ្ចឹងយើងយើងយល់យើងយល់ទាំងអស់គ្នាឃើញទេ ប <laughs> <laughs> ាទក្ន so, ុងក្នុងក -so ្នុងខាង YouTube អាចមើលរូបភាពបានណាប៉ុន្តែ Facebook មើលមិនបានទេព្រោះខ្ញុំអត់បានបញ្ចាំងអញ្ចឹងក្នុង YouTube គេនេះសំឡេងចូលទៅអាចូលមកមកមកប៉ះជាមួយក្តារតជាអ្ហ៎គេនេះហើយក្តារតជានេះចាប់សំឡេងហ្នឹងបញ្ជូនទៅកੰណណោះអឺមីលាស់ណាហ្នឹងគេហៅមីឌលអ៊ីហ្នឹងបាទប្រព័ន្ធប្រសាទហ្នឹងហើយបានបញ្ជូនមកកੰណណាអឺខុកលៀហ្នឹងអាកម្លែងដោយគូតខ្យងហ្នឹងណាកដាលហ្នឹង ហើយបានបញ្ជូនតាមប្រព័ន្ធ auditory nerve ណា auditory nerve ហ្នឹងគឺមានន័យថាប្រព័ន្ធប្រសាទចាប់សម្លេងបាទប្រព័ន្ធប្រសាទចាប់សម្លេងបញ្ជូនទៅកាន់ខួរក្បាលទៅហើយយើងក៏គ្នគ្នាមកហ្នឹងអាហ្នឹងនៅក្នុងបាទនៅក្នុងប្រព័ន្ធត្រចៀកយើងអញ្ចឹងយើងដឹងហើយប្រព័ន្ធត្រចៀកយើងបែកចែកវាមានផ្នែកខាងក្រៅផ្នែកខាងក្រៅគឺចាប់ពី អឺចាប់ពីពី ear drum ចេញមកក្រៅណាបន្ទាប់មកចាប់ពី ear drum ចេញមកក្រៅដល់ពីกระดาษត្រជាចេញមកក្រៅវាអត់មានអីស្មុកស្មាននេះអាហ្នឹងនោះវាមានតែរន្ធត្រជាចូលទៅហើយទៅដល់ដល់ខាំងទៅដល់អា ear กระดาษត្រជាហ្នឹងមួយហើយกระดาษត្រជាហ្នឹងចូលមកដល់អា cochlea ហ្នឹងអាហ្នឹងគេហៅกระดาล middle ear middle ear ហ្នឹងជាกระดาลត្រជាណាกระดาลត្រជាក្នុងกระดาลត្រជានោះវាមានអា អឺប្រព័ន្ធប្រសាទណាតតចេញពីអឺអ៊ីដ្រាមនឹងបាទកណ្ដាតិចនឹងចូលមកកັນខកខកលីហ្នឹងណាចូលមកកັນណាតិចខាងក្នុងណ៎គេហៅថាអ៊ីនអ៊ីហ្នឹងណាហើយបានបញ្ជូនសម្លេងបតណាហ្នឹងក្នុងក្នុងករណីដែលយើងអាចស្ដាប់ឮហ្នឹងគឺអញ្ចឹងឯងណាអញ្ចឹងឥឡូវយើងចូលទៅដល់ជំងឺហឹងតិចឥឡូវមើលមើលហឹងហឹកមិនបានហឹងណាឥឡូវយើងចូលចំណុចហ្នឹងណា ពនេតមុនជុលហឹងហ្នឹងក៏សូមឲ្យយល់អារឿងរ៉ាវរាយការណ៍ដែលយើងអាចស្ដាប់ឮណេះស្ដាប់របៀបម៉េចម៉េចបានមនុស្សយើងស្ដាប់ឮណេះអញ្ចឹងបពយល់ម៉េចបពយល់នៅក្នុងហ្នឹងបាទជំងឺហឹងតិជាជាប្រភេទជំងឺដែលឮសំឡេងរោជាប់ក្នុងតិជាហឹងតិជាហ្នឹងឮឮរឺងឺដូចដូចខ្មុំអញ្ចឹង ក្លាក់ដូចខ្មុំអញ្ចឹងក្លាក់លុយដូចគេធ្ងងអញ្ចឹងទៅក្លាក់ដូចជាមុខមកក្បែរតិចគឺហើយអត់មានទេអត់មានទេណ៎លើអញ្ចឹងលើខកខកគ្នាក្លាក់តិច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 យ៉ាងដូចដូចនីលការដើរអានីលការប៉ូលដើរហ្នឹងក្លាក់លើអញ្ចឹងទៅលើផ្សេងផ្សេងគ្នាមិនដូចគ្នាដែរក្លាក់លើតិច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 អញ្ចឹងទៅនៅក្នុងអត់ថាអត់មានអីទេណ៎អឺបាទហើយភ្នាក់ងារច្រើនលើអញ្ចេះបាទភ្នាក់ងារច្រើនយើងដឹងហើយទាំងអស់គ្នា អ្នកដែលធ្លាប់កើតជំងឺហ្នឹងគឺរបៀបដូចដូចសំឡេងរោសំឡេងកដឹងណាសំឡេងកដឹងសំឡេងរោណាសំឡេងងុំងុំនៅក្នុងហ្នឹងបាទក្នុងហ្នឹងហឹងហ្នឹងគេក៏ហៅយ៉ាងហ្នឹងថាហឹងតិចឲ្យណាដោយសំឡេងស្វានសំឡេងអីចឹងទៅអាស្រ័យលើធ្ងន់ស្រាលអីចឹងណាបាទនៅក្នុងតិចនេះជាប់រហូតចឹងទៅណាលេបថ្នាំអីក៏មិនជាព្យាបាលមិនជាណា អឺអានឹងវាជាជំងឺមួយដែរបាទជាជំងឺមួយដែរវានាំឲ្យរំខានបាទវានាំនាំឲ្យរំខាននិងប៉ះពាល់ទៅដល់ការស្ដាប់សំឡេងតន្ត្រីតន្ត្រីចុះអានោះវាហឹងហើយជួនកាលអត់លឺទៀតបើកាលណាហឹងចឹងហើយបើឈោមនៃការថ្លង់បាទបើឈោមនៃការថ្លង់បើសោះធួនថ្លង់លេងលឺតែសំឡេងដែលវាអត់មានហ្នឹង ແລະលឿសំរែងដែលវាអត់មានងឺដោយរីយុំអញ្ចឹងណាដោយមោះមហើមកក្បែរធជអញ្ចឹងណាបាទហឹមអញ្ចឹងងឺអញ្ចឹងក្នុងធជហ្នឹងវាអាចមកខាងវាអាចទាំងសងខាងអីចឹងទៅកើតឡើងវាអាស្រ័យទៅលើបញ្ហាបាទប្រភេទជំងឺធជនេះប៉ះព័ន្ធ15ទៅ20%នៃមនុស្សណាបាទនេះថាមនុស្សហ្នឹងឲ្យតែចាស់ហ្នឹងប្រឈមនឹងការហឹងហ្នឹងខ្លាំងក្នុងភូមិក្រើនណាភូមិក្រើនគឺហឹងខ្លាំងឃើញទេ មនុស្សដល់ចាស់យក maintenance ស្ដាប់លែងលឺព្រោះគាត់ហឹងជាគាត់ហឹងអស់ហ្នឹងដល់ចាស់យក maintenance ចាស់ក្បែរស្ឡាប់ដល់ពេលចិត្តស្ឡាប់ហ្មងហឹងយកលែងស្ដាប់លែងបានបណ្ដោយហ្នឹងដល់ចិត្តស្ឡាប់មនុស្សចិត្តស្ឡាប់ហ្នឹងលែងស្ដាប់បានស្រែកមិនក៏ស្ដាប់បានដែរបើខ្លះទៅស្រែកដាក់តិចស្រែកមិនក៏ស្ដាប់លែងលឺដែរបាទពីពួកវាហឹងអស់នៃតិចហ្នឹងអញ្ចឹងអាហ្នឹងគឺហឹងហ្នឹងយើងដល់យល់ហើយវាប៉ះពាល់មនុស្ស២15ទៅ20%នៃនៃមនុស្សហ្នឹង បាទជាការពិតណាស់អឺបញ្ហាហឹងតិចនេះវាមិនតេកតងរឿងរឿងរាវរបស់តិចនឹងទេណាវាជាបញ្ហាបង្កប់បើតាមពិតជំងឺហ្នឹងវាជាបញ្ហាបង្កប់បានន័យថាវាតេកតងការបាត់បង់សមត្ថភាពលឺហ្នឹងវាតេកតងដូចជាយើងវ័យចាស់អានឹងមួយវ័យចាស់ហើយវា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 ហឹងបដាបដាណាអានឹងមួយណាវាមានរឿងច្រើនអានឹងវាមិនមែនរឿងតិចតួចទេទី2ចុងកាល់វាពាក់ពាន់នឹងការរបួស បាទការត្រូវរបੂសអីចឹងទៅពាក់ព័ន្ធនឹងខូចប្រព័ន្ធឈាមរត់របស់ប្រព័ន្ធប្រាសាទជិះហ្នឹងព្រោះក្នុងប្រព័ន្ធឈាមរត់ក្នុងក្នុងជិះហ្នឹងវាមានប្រព័ន្ធឈាមរត់របស់វាឬក៏បញ្ហាផ្សេងផ្សេងទៀតណាអាហ្នឹងគឺមូលហេតុខ្ញុំបាទនឹងលើកខាងក្រៅប៉ុន្តែចង់ពន្យល់ពីបញ្ញាហឹងទេជិះហ្នឹងណាអញ្ចឹងហឹងទេជិះយើងដឹងហើយបងបងប្អូនខ្ញុំមិនបាច់និយាយក៏អាចដឹងដែរថាសំលេងវាឮយ៉ាងម៉េចនៅក្នុងហ្នឹងបាទហើយវារំខានទៅដល់ការស្ដាប់របស់យើងយ៉ាងណាប៉ះពាល់ អឺទេជៈយើងយ៉ាងណាណាបាទអញ្ចឹងហើយយើងអាចដឹងទាំងអស់គ្នាហើយយើងបិ chond ណាព្រោះមាន100ឬមាន10ទៅ20%ដល់ចាស់ទៅគឺយើងបិ chond ហើយអញ្ចឹងវាមានអាជំងឺហឹងទេជៈដោយសារមនុស្សចាស់វាមានអាជំងឺហឹងទេជៈពីក្មេងក៏មានដែរបាទបើពីក្មេងវាច្រើនតែជំងឺហើយបើចាស់ជំងឺដែរគេហៅថាជំងឺរបស់ចាស់ណែអញ្ចឹងហើយបានអ្នកដែលហឹងទេជៈហ្នឹងយើងត្រូវសិក្សាមើលថាមូលហេតុអីណា អឺមនុស្សនោះវ័យប្រមាណណាប្រវត្តិនៃបញ្ហាតិចរបស់គាត់យ៉ាងណានៅត្រូវវិភាគទៅលើរោគសញ្ញានៃបញ្ហាហ្នឹងបាទអញ្ចឹងនឹងជាបាទនឹងធ្វើការបញ្យល់បន្ថែមទាក់ទងរឿងមូលហេតុនៃបញ្ហាណាអញ្ចឹងយើងឃើញចាស់ចាស់អញ្ចឹងហឹងហើយចាស់ចាស់ណាហឹងស្ដាប់អត់បានយើងនិយាយក៏គាត់ត្អូស្រាយហឺ បើកອດហឹងទៅវាក្របសំលេងពីក្រៅយើងនិយាយមកមកអត់ទៅរួយឯព្រោះនៅក្នុងហ្នឹងយើងដឹងតែធ្លាប់ធ្លាប់ទឹកចូលឯបងបងប្អូនប្រិមិត្តយើងទាំងអស់ធ្លាប់ទឹកចូលតិចទេធ្លាប់ឯទឹកចូលតិចវាហឹងវាមិនគេទេបើតែចូលមួយខាងណឹងមួយខាងណឹងអត់លឺទេបើបើសិនតែចូលចិត្តហ្មងពីព្រោះចេះហេតុអីបានវាអត់លឺពេលដែលទឹកចូលទៅត្រូវបង្កើតទៅជាពេតបោព្រោះរុនតិចវៃតូច ណារយុទ្ធសាស្ត្រវីតោចឹងវាចូលទៅវាបកកើតជាពេតប៉ោនៅកន្លែងហ្នឹងណាហើយដល់ចឹងសំលេងគ្រាតចូលអត់បានទេសំលេងគ្រាតចូលអត់បានណាហើយបើចូលណែនខ្លាំងហឹងកាន់តែខ្លាំងណាបើចូលណែនណែនតិចនៅលឺខ្លះឬព្រាវព្រាវឬខ្សាវខ្សាវអីចឹងទៅតែបើចូលណែនប៉េះទឹកនោះវារៀងច្រើនតិចណាអាហ្នឹងគឺ គឺវាអាចលែងលឺដែរហ្មងអញ្ចឹងហើយបានចូលទឹកហ្នឹងគឺយើងអាសាមានមានវិធីព្យាបាលឯតកតចូលទឹកទឹកចូលឫជាហ្នឹងក្មេងក្មេងកាលនៅតូចនោះគឺទឹកចូលឫជាយើងឥឡូវនេះយើងស្បាល់យើងអីទៅណាសម្អាតអីចឹងទៅប៉ណ្ណឹងកាលពីក្មេងក្មេងយកគ្មាននេះស្បាល់ឯអញ្ចឹងបើសិនទៅទឹកចូលឫជាដាក់ទឹកថ្មដាក់ទឹកថ្មប៉ណ្ណឹងក្មេងក្មេងណាហើយដាក់បាត់បោះវាមែនដាក់បាត់មូលហេតុដៃបន្តចឹង ពីព្រោះនៅពេលដែលទឹកចូលទីជឹកវាវាវាបកើទៅជាពេតប៉ោងពួកអរុនជិះវាតូចនោះអញ្ចឹងវាណែនណាអញ្ចឹងសម្លេងអាចដល់ទៅយើងដាក់ទឹកថ្ថទឹកថែមណាបាទទឹកមកដាក់ចូលថែមអាទឹកនោះបុកអាពេតប៉ោងនោះធ្លុះទៅវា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 មានសម្ពាធមួយខ្ទាតទឹកមកក្រៅវិញយើងលើវិញណាអានឹងជំនន់តូចៗណាហើយបើឥឡូវគេមិនដាក់ទឹកថ្ថមិនឥឡូវគេតបាល់គេអីចឹងទៅវាមិនខ្វះទេណាសម្លីអីតបាល់ចេញទៅចប់បាត់ហើយ បាទអង្កាលព <no ីជំនន់នៅតូចតូចហ្នឹងវាការយល់ដឹងវាមានដាក់ទឹកថែបាទអាហ្នឹងជាចំណេះដឹងមួយដែរបាទហើយចឹងឥឡូវហឹងទេជិះហ្នឹងយើងដឹងណាស់យើងឃើញហ្នឹងចាស់ចាស់គាត់ប្រាប់ណារឿងហឹងហ្នឹងបាទលឺតែសំឡេងសัตว์នៅក្នុងហ្នឹងលឺសំឡេងងឺងុំចឹងទៅណាដូចយើងលឺសំឡេងអីពីចងាយចឹងណាបាទពិបាកឥឡូវនិយាយពីមូលហេតុ អឺហេតុអីបានបានបានយើងចាប់ដើមានបញ្ហាហឹងតិចអញ្ចឹងហេតុវាដូចខ្ញុំបានលើកឡើងចឹងថាវាមានហេតុច្បាស់យ៉ាងណាយើងត្រូវវិភាគទៅលើបញ្ហាហ្នឹងណាទៅលើតើវ័យរបស់មនុស្សហ្នឹងប៉ណ្ណាអឺមូលហេតុអីមានរបួសស្នាមដែរទេមានប៉ះការប៉ះទង្គិចអីដែរទេក៏ឡងមកណាអឺអញ្ចឹងយើងសិក្សាពីមូលហេតុអញ្ចឹងមូលហេតុដែលយើងអាចដឹងបានទី1គឺការបាត់បង់សមត្ថភាព លឺដោយសារវ័យចាស់អានិភ័យរយច្រើនណាការបាត់បង់សមត្ថភាពលឺដោយសារវ័យចាស់ហ្នឹងណាបាទអឺអញ្ចឹងហើយដោយភាសាយើងនិយាយជាទូទៅថាចាស់ហើយថ្លង់ហើយតែពិតគាត់មិនមែនថ្លង់ពីកំណើតទេមែនទេណាគាត់ហឹងហើយដល់ហឹងយូយូទៅវាអត់មានអីដល់ស្រ័យវាទៅថ្លង់ទៅអាហ្នឹងអញ្ចឹងទេណាអញ្ចឹងបានទូបីមិនថ្លង់ នៅតែលឺប៉ុន្តែអូម៉ារាលើយើងនិយាយសំឡេងឧទាហរណ៍និយាយធម្មតាចឹងយើងនៅក្មេងឮហើយបើចាស់យើងនិយាយធម្មតាអាចឮទេណាអាចឮទេឮដែរឮបើស្ដាប់មិនបានដឹងថាម៉េចវាសំឡេងនឹងវាចូលអត់ច្បាស់គេនេះវាអាចអញ្ចឹងហ่ะបាទអញ្ចឹងអានឹងមូលហេតុទី1ដោយសារវ័យចាស់ណាបាទមូលហេតុទី1ដោយសារវ័យចាស់ហើយមូលហេតុអីបានថាវ័យចាស់វាទៅជាថ្លង់តិចអញ្ចឹងគេចាស់ចាស់ក៏អត់ថ្លង់ផងវាអាស្រ័យទៅលើនេះប្រព័ន្ធប្រសាទតិចនឹងទៀតនៅខាងក្នុងហ្នឹង បាទពេលខ្លះតើតកតងទៅនឹងកតាស្មុខស្មាញច្រើនទៀតណ៎ដូចជាប្រព័ន្ធប្រាសាទរបស់គាត់ដើរអត់ត្រឹមត្រូវណ៎ដោយសារកោសិកាអឺចាប់យកសម្លេងនោះវាចុះខ ساوي យកតែមែនតேហ្នឹងក៏អាចថាបានណ៎ជាទូទៅវាត្រូវខ ساوي ដោយស្វែងប្រវត្តិហើយវាមិនដូច Khmer ទេធម្មតាបើយើងនិយាយលំអិតនៅក្នុងប្រព័ន្ធវិជ្ជានឹងទៀតវាវាមានប្រព័ន្ធប្រាសាទល្អិត ទៅទៀតនោះដែរចាប់យកសំលេងបំប្រួយសំលេងទៅទៀតណាហើយអាប្រព័ន្ធប្រសាទអាកោស ਿਕ ាប្រព័ន្ធប្រជាធិបតេយ្យហ្នឹងវាខ ساوي អស់ហើយហើយមូលហេតុខ ساوي ហ្នឹងវាតេកតងខូចប្រព័ន្ធឈាមផងបាទពាក់ព័ន្ធនឹងខ្វះសារជាតិចំផងហើយជួនកាលវារលាកទៅទៀតណាវារឿងច្រើនតណាបន្តតែទោះបីថាវាមិនមានបញ្ហាក៏ក៏ត្រូវតខ ساوي ដែរបាទខ ساوي ដោយវាមិនដូចក្មេងយ៉ាងនិយាយថាវាមិនអាចដូចក្មេងម៉ាស៊ីនហ្នឹងវាចា និយាយដល់គ្ល័យថាមនសិទ្ធិនឹងវាចាស់អញ្ចឹងវាវាត្រូវត្រោមតាមនឹងហើយណាហើយភាករយច្រើនអានឹងវាមិនមែនជាជំងឺអីទេវាវាជាជំងឺធម្មជាតិរបស់មនុស្សចាស់វាមិនមែនជាជំងឺពិសេសពិសេសអីណាអានឹងវាអាចហឹងដោយសារតែរឿងរាវចាស់នឹងឯងណាប្រព័ន្ធប្រសាទជិះនឹងវាត្រោមដូចយើងឃើញស្បែកយើងជ្រួញឃើញចាស់ទៅជ្រួញចឹងហើយក្មេងជ្រួញអីគេក្មេងសាច់គេតឹងណែនល្អបាទ ហ្នឹងបន្តែដូចដូចលើកឡើងអញ្ចឹងណាការត្រោមរបស់ចាស់ហ្នឹងគឺដោយសារអីដោយសារខ្វះសារជាតិចិញ្ចឹមហ្នឹងខ្វះសារជាតិបំពេញហ្នឹងឯងហើយប្រព័ន្ធឈាមរបស់គាត់ហត់អត់ស្រួលគេណាអញ្ចឹងបើកាលណាធ្វើខូចឲ្យប្រព័ន្ធឈាមនៃប្រព័ន្ធប្រសាទជាតិហ្នឹងផងខ្វះសារជាតិចិញ្ចឹមផងអញ្ចឹងធ្វើឲ្យត្រោមនឹងលឿនហើយហឹងតិចឆាប់ណាអានឹងទី1អញ្ចឹងយើងសិក្សាមើលហ្នឹងទៅណា ទី2តកតងទៅនឹងអឺហឹងជាដោយសារវាខូចក្រដាសជាការខូចក្រដាសជានេះដោយសារវាទៅទូលរងនៅនៅសម្លេងនឹងខ្លាំងពេកសម្លេងណាសម្លេងនឹងខ្លាំងពេកហើយយូរពេកទៀតណាដូចជាអ្នកធ្វើការជាកម្មករឬក៏ធ្វើការងារដែលពាក់ព័ន្ធទៅនឹងអឺ អាសំលេងដូចយើងស្វានអីចឹងតិហោណាម៉េចដល់ពេលយើងនៅជាមួយតាសំលេងស្វាននិងសំលេងសំលេងស្អីធន់ធន់ហ្នឹងរហូតនៅសំលេងស្វានសំលេងឆាបអីចឹងទៅហើយដល់ចឹងអាសំលេងនឹងទទូលខ្លាំងពេកដល់ពេលអាសំលេងទទូលខ្លាំងពេកវាធ្វើឲ្យអា ஸ កនេះអាกระดาษតិហាកខាងក្នុងនេះនិយាយថាអ៊ីដ្រាំហ្នឹងឡើងលោតហើយស្ពឹកណាស្ពឹកមិនមិនថាឡើងលោតទេដូចអឺដូច ដោយបាសយើងអាក្ដាស់បាសនៅក្នុងមុខណាអាបាសវាក្ដាស់នៅក្នុងមុខទៅក្បោលលោតញ័រល្អដល់ពេលវាប្រើយូទៅវាវាលោតអត់ល្អវាអត់រមានរំញ័រ vibration ណាអារំញ័រហ្នឹងវាអត់ល្អវាទៅជាស្ទក់ណាឲ្យដល់ចាក់ទៅលេងលឺលឺត្រែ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 ណាណាអាហ្នឹងអញ្ចឹងដូចគ្នាចឹងដែរដូចគ្នាណាអញ្ចឹងហើយបានក្ដាស់តិចរបស់យើង ប <imitation> ្រសិនបើយើងបដោយឲ្យបិឈុំនិងសម្លេងនឹងជាប់យូរពេកអត់បានទេណាអញ្ចឹងហើយបានអ្នកធ្វើការនៅកឡែងដែលខួងកឡែងដែលស្វាននៅកឡែងដែលឆាបអ្នកប្រើប្រាស់ដូចទិហ៊ានណាដែលប្រើកភ្លើងធំកភ្លើងតូចអីណាដែលបិឈុំនឹងកាប់បាញ់លាន់ខ្លាំងខ្លាំងឃើញទេអញ្ចឹងបាននៅក្នុងសម័យឥឡូវនេះ អ្នកបាញ់កំភ្លើងធំអីជដើមអាអាផ្លោងអាធំធំហ្នឹងគេពែកកះពែកកះហ្នឹងដើម្បីកំអុយអីកំអុយខូចដាក់តជាពួសំឡេងមកខ្លាំងពេកអីណាអញ្ចឹងការនៅសំឡេងនឹងបុកខ្លាំងពេកវាខូចវាធ្វើឲ្យអាអា vibration របស់ ear drum ហ្នឹងអាក្រដាសតជា score តជាហ្នឹងណាអា bass ក្នុងតជាហ្នឹងណាវាលេងរំញ័ររំញ័រដែររំញ័រតិចដល់អញ្ចឹងការទទួលយកសំឡេង អត để... ់អត់ល្អទេអញ្ចឹងលោកငើងអញ្ចឹងហើយបានអ្នកដែលប្រชมនឹងការងារដែលពាក់ព័ន្ធនឹងសំលេងយូភ្នាក់ច្រើនគឺខូចជិះនឹងឯងបាទដូចខ្ញុំបញ្ជាក់អញ្ចឹងថាគាត់ធ្លាប់យើងនិយាយធម្មតាលឺដល់ឥឡូវលែងសូវលឺហើយហើយលឺសូតែငើងអញ្ចឹងបើសំលេងខូចហ្នឹងវាលឺជាងអាសំលេងក្រៅអញ្ចឹងបានចាប់សំលេងអាណាបាន ណ៎អញ្ចឹងវាអាចមកពីមូលហេតុហ្នឹងអញ្ចឹងយើងមើលមើលថាតើការហឹងទេចហ្នឹងវាបណ្ដាលមកពីកត្តាណាខ្លះអញ្ចឹងកត្តាទី1កត្តាវ័យចាស់ច្រើនដូចខ្ញុំបានលើកឡើងអញ្ចឹងកត្តាទី2តកតងនឹងការដែលមនុស្សយើងប្រชมជាមួយនឹងសំលេងថ្លង់ហ្នឹងខាងពេកណាដូចជាសំលេងស្វានសំលេងរោសំលេងឆាបសំលេងកំភ្លើងធំធំណាអ្នកដែលប្រชมការងារយ៉ាងចឹងចឹងសតទៅត្រូវខូចទេចឲ្យ បាទចំណុចមួយទៀតគឺតកតងទៅនឹងការហឹងទេជាដែរតកតងទៅនឹងអាចធ្លាក់ជាតិស្គរនឹងយើងមើលតាមនឹងទៀតអ្នកខ្លះក៏ត់អត់មានប្រឈមជាមួយនឹងសំលេងខ្លាំងទេបាទហើយគាត់ក៏មិនចាស់អីថាណាដែរណាតែមកយុ35 40អីចឹងទៅស្រាប់តែហឹងទេជាយកណាអាហ្នឹងក៏ត្រូវមើលជាតិស្គរដែរបើមិនតែជាតិស្គរនឹងធ្លាក់ខ្លាំងយកតែមែនទេ អានឹងហឹងហើយមនុស្សយើងហឹងហើយដូចដូចមនុស្សឈឺធ្ងន់ណាឈឺធ្ងន់ហូបបាយមិនបានណាចឹងណាដល់មនុស្សឈឺធ្ងន់ហូបបាយមិនបានអត់មានស្ករក្នុងខ្លួនដល់ពេលអត់មានស្ករក្នុងខ្លួនអូម៉ារស្ករធម្មតាវាត្រូវប្រមាណនៅវាត្រូវពីចន្លោះពី75ទៅ110អានឹងស្ករធម្មជាតិនៅមនុស្សមរណៈដែលត្រូវមានស្ករប៉ណ្ណឹងគឺគ្រប់គ្រាន់ហើយអ្នកខ្លះធ្លាក់នៅសល់តែ2សល់3ហឹងស្ដាប់លុតបានទេ ណាស់សម្រាប់អត់បានទេនិយាយក៏អត់រួចដែរណាវាអត់វាអត់មានធម្មពលនៃការស្ដាប់វាអត់មានធម្មពលនៃការធ្វើការឬក៏ធ្វើសកម្មភាពណាមួយណាអញ្ចឹងស្កធ្លាក់នៅសល់4 5អីអាហ្នឹងសើវល់ហើយហឹងហើយវល់ទៀតណាបាទអញ្ចឹងអារឿងហឹងតិចហ្នឹងតោះយើងតាមដានពីសញ្ញានៃបញ្ហាបើយើងអាចរកមូលហេតុនៃការដោះស្រាយឃើញបើមិនអញ្ចឹងអត់រอดឃើញទេបាទរอดឃើញទេអញ្ចឹងត្រូវវិភាគរោគសញ្ញាណាស់ឲ្យបានច្បាស់លាស់ អញ្ចឹងហើយបានខ្ញុំធ្វើការបញ្ជាក់ហើយបញ្ជាក់ទៀតអ្នកខ្លះថាប្រើអាហារបំព៉នអីច្រើនកន្លងមកអត់ជាអត់អីមកពីអីមកពីអ្នកដែលដោះស្រាយនឹងគាត់អត់យល់ហើយមិនដឹងថារោគសញ្ញាវាយ៉ាងម៉េចគាត់មិនដឹងហើយចេះតែប្រើតែព្រះរាជាវាអត់ជាទេណាបាទអញ្ចឹងឥឡូវសម្រាប់បងបងអ៊ំអ៊ុំលោកតាលោកយាយព្រឹត្តទាំងអតដែលកំពុងទស្សនាតាមដានស្ដាប់នឹងគឺថាយល់ពីបញ្ហាហឹងតិចអញ្ចឹងហឹងតិចមួយនឹងអាចតកតងនឹងធ្លាក់ចិត្តស្គរ អត់តែកតងនឹងឃ្លាក់ជាតិស្កឲ្យវល់ទៀតមិនត្រូវមហឹងឯងវល់ទៀតបាទវល់ណែភ្នែកចង់តែបិទទេណែព្រោះភ្នែកហេតុអីភ្នែកចង់តែបិទព្រោះវាខ្វះជាតិស្កដល់ពេលខ្វះជាតិស្កទៅអាសាច់ដុំភ្នែកនេះអត់មានកម្លាំងបើកទេអញ្ចឹងបិទហ្នឹងគឺឈានទៅរកការស្លាប់បាទនិយាយដោយໃຄថាបើបើអត់បានដោះស្រាយឈានទៅរកការស្លាប់ហ្នឹងមនុស្សទៅចិត្តស្លាប់គឺអញ្ចឹងឯងបាទមនុស្សទៅចិត្តស្លាប់ដោយសារជំងឺហ្នឹងណែ គឺធ្លាក់ជាតិស្គរគាត់រហូតលែងបានអត់មានជាតិស្គរក្នុងខ្លួនបាត់ភ្នែកទៅបាត់ហើយណាបេដូងក៏លែងចង់ដើរព្រោះធម្មតាស្គរវាមានសារៈសំខាន់ណាស់ហើយដល់ពេលស្គរនៅសល់តា2 3ហិមិនបានស្គរនៅស្គរ20 30ហ្នឹងមិនបានស្គរវាត្រូវយ៉ាងតិចក៏75ដែរណា75 80ទៅ110អាហ្នឹងស្តង់ដាររបស់ស្គរណាហើយដល់ពេលយើងធ្លាក់នៅ4 5ណា6អីចឹងទៅអាហ្នឹងវាវាអវលវាអវលហើយហឹក ណធ្លាក់កណ្ដាខ្លាំងកណ្ដាវល់កណ្ដាហឹងណកណ្ដាហឹងអើវល់ទីបំផុតហ្នឹងលេងវល់ហេសលេងដល់វល់ហេសហឹងបណ្ដោយនិយាយលេងចាញ់បាទហើយមួយទៀតតកតងនឹងខូចប្រព័ន្ធឈាមណែជួនកាល់ស្កហ្នឹងវាអត់អីទេវានៅល្អប៉ិនប្រព័ន្ធឈាមលត់រត់ណប្រព័ន្ធឈាមរត់នៅក្នុងអាប្រព័ន្ធប្រសាទរបស់របស់ជានេះគឺថាវាវាដំណើរការអត់រលូន ណ៎អាហ្នឹងក៏តេកតងវិយចាស់ដែរតេកតងវិយចាស់ដែរចាស់ទៅជុងកាលខូចប្រព័ន្ធឈាមណ៎ខូចប្រព័ន្ធឈាមដល់អញ្ចឹងធ្វើឲ្យប្រព័ន្ធឈាមនឹងរត់ខុសប្រកដីវានាំឲ្យហឹងឃើញទេអាហឹងហ្នឹងជុងកាលវាកើតឡើងដោយសារអញ្ចឹងទៀតវារឿងវាឆ្នើណ៎មិនមែនរឿងតិចទេតោះយើងសិក្សាវិភាកហ្នឹងហើយវិភាកហ្នឹងគឺมันនឹងបាន100%ផងណ៎សឹងតែយើងនៃតំនាំរបស់អត់ដឹងអត់ចេះហ្នឹងទៀតនោះចប់បាត់ហើយទៅព្យាបាលធ្វើម៉េចចាញ់ ជាបាល់មែនចេញទេមិនជាទេណាយើងមិនអាចសន្និដ្ឋានថាអូសិតទៅ100%មែនទេស្អីក៏វាមិនអាច100%ប៉ុន្តែគ្រាន់តែថាមូលហេតុនៃបញ្ហាដោយសារកតាអញ្ចឹងច្រើនណាអញ្ចឹងវាអាចធ្លាក់ជាតិស្កស្ដាប់ឲ្យបានហើយឬក៏ខូចប្រព័ន្ធឈាមណារបស់ប្រព័ន្ធប្រសាទរបស់ជិះហ្នឹងអាហ្នឹងក៏ជាបញ្ហាឲ្យហឹងដែរពីព្រោះប្រព័ន្ធឈាមវារត់ទៅ smooth ណាវាត្រូវរត់ទៅល្អដល់ពេលវារត់ឡាអលអួលហើយដល់ឡាអលអួលហ្នឹងវាយូរឆ្នាំ អញ្ចឹងហើយបានអ្នកដែលមានជំងឺលើសឈាមឬក៏ខូចប្រព័ន្ធឈាមរត់ក៏បញ្ឈុំនៃការហឹងតិចដែរបើសិនក alé ញដែលពព័ន្ធប្រសាទនៅប្រព័ន្ធឈាមរបស់ប្រព័ន្ធប្រសាទរបស់តិចនេះវាខូចនៅក្នុងដុំហ្នឹងអានឹងឲ្យហឹងហើយតែបើវាអត់ខូចនៅក្នុងដុំហ្នឹងទេវាអត់ហឹងទេណាហើយការខូចនឹងដូចខ្ញុំនិយាយអញ្ចឹងថា តសៃឈាមរត់គ្រប់កន្លែងជួនកាលវាមានកលេសរ៉ូលជួនកាលវាឈាមខាប់ជួនកាលឈាមវាម្ដងឡើងម្ដងចោលអញ្ចឹងវាបុកឲ្យខូចតសៃណាធ្វើឲ្យរត់ខ្វែងវាអត់ទៅប្រาะកដីបើនិយាយនៅໃຄថារត់មិនប្រาะកដីដោយប្រព័ន្ធទឹកអញ្ចឹងណាកាលណារត់មិនប្រาะកដីវាចលមកវិញអញ្ចឹងទៅកលែងណាតយោណាដែលវាប្រងស្ដើងស្ដាំងវាធ្លុះវាធ្លាយអញ្ចឹងទៅដូចតែគ្នាអញ្ចឹងអត់ខុសគ្នាទេអញ្ចឹងបានគេត្រូវថែតទัวមករឿងឈាមនឹងទៀតណា ដើម្បីធ្វើឲ្យប្រព័ន្ធឈាមហ្នឹងវាដើរស្រួលណាបាទអញ្ចឹងសនតានអាចបណ្ដាលមកពីខូចប្រព័ន្ធឈាមរត់ដូចតែជាស្កមួយទៀតការហឹងទេជិកហ្នឹងក៏អាចបណ្ដាលមកពីបាទមានការរលាកណាការរលាកផ្នែកកណ្ដាលនៃទេជិកហ្នឹងណាអាចរលាកអញ្ចឹងស្ដាប់ឲ្យទាន់ណាអាចរលាកនៃទេជិកហ្នឹងរលាកស្កហ្នឹង អា ear drum ហ្នឹងឬក៏រលាកទៅខាងកដាលត្រជាឬក៏រលាកនៅណអកលែងក្រោយអាសម្រាប់បញ្ជូនចំក្រោយនេះសម្លេងហ៎បាទគេហៅជាភាសាអង់គ្លេសហៅថា cochlea ណា cochlea ហ្នឹងគឺគឺកលែងហ្នឹងប្រជុំនៃប្រព័ន្ធប្រសាទមួយដែលរៀបរៀងដោយនឹងគូតខ្យងអញ្ចឹងបាទអាហ្នឹងអាចរលាកអាហ្នឹងបាទអាចរលាកអាហ្នឹង ណែអាចរលាកក alé នឹងអាចរលាកនៅកដាលនៅព្រោះតិចចែកជា3ផ្នែកវាផ្នែកផ្នែកខាងដើមផ្នែកកដាលហើយផ្នែកចុងក្រោយណែអញ្ចឹងរលាកអីសួរថាជョរលាកនឹងដោយសារអីបើនិយាយវារលាកវាអាចរលាកដោយមេរោគឃើញណែអាចរលាកដោយមេរោគមេរោគវាចូលតាមណាតាមឈាមរត់តាមឈាមបាទអានឹងមួយ ទី2វាអាចតកតងទៅនឹងការនេះជ្រៀតចូលនៅពពុះប៉ាតរីពីក្រៅទៅដែលធ្វើឲ្យរលាកក្រដាស់តិចហ្នឹងណាបាទអាស្កហ្នឹងអញ្ចឹងដែរស្កហ្នឹងវាត្រូវរលាស់រលូនណាប៉ុន្តែដល់ពេលវាអត់រលាស់រលូនដោយសារតែទឹកចូលណាពេលតែទឹកចូលវានាំប៉ាតរីចូលទៅធ្វើឲ្យមានការរលាកកើតទៅជាអម្បៅអម្បែកអញ្ចឹងហើយបានអ្នកដែលកើតអម្បៅអម្បែកយូរខែយូរឆ្នាំពេកបច្សូមនឹង ការហឹងតាជិះខូចកដាស់ទេជិះខូចស្ក ੋਰ ហ្នឹងបានឯស្ក ੋਰ ហ្នឹងវាវាសើមរហូតស្ក ੋਰ ហ្នឹងវាសើមរហូតអញ្ចឹងអត់បានទេខូចវាប្រៀបដូចជាស្ក ੋਰ បាស់យើងអញ្ចឹងណាបាស់យើងកងមុខហ្នឹងណាវាត្រូវរលាស់រលូនវាត្រូវស្ងួតហើយដល់ហ្នឹងវាប៉ះជាមួយបើបៃទឹកចូលហ្នឹងសើមរហូតដល់យូរយូរទៅអាសំឡើមហ្នឹងបឺតចូលទៅក្នុងទេជិះខាងក្នុងលាកខាងក្នុងទៀតក៏មានដែរឃើញទេ អ៊ីចឹងរឿងច្រើនណាការការការខោចទេជៈហឹងទេជៈនេះរឿងកតាច្រើនណាដែលយើងត្រូវសិក្សាតាមដានអញ្ចឹងកតាអឺមួយទៀតនេះគឺដោយសារវារលាកនៃប្រព័ន្ធទេជៈទាំងមូលហ្នឹងវាអាចរលាកនៅស្គរខាងមុខវាអាចរលាកនៅផ្នែកកដាលនៅវាអាចរលាកទៅដល់អាគ ூட் ខ្យងបាទប្រព័ន្ធប្រាសាទគ ூட் ខ្យងដែលចាប់សម្លេងចុងក្រោយនាំទៅកាន់គូក្បាលនោះវាអាចរលាកទាំង3ហ្នឹងមួយណាមួយ បាទហើយបើរលាកនៅខាងក្នុងជ្រៅវាច្រើនតែពាក់ព័ន្ធនឹងមេរោគថ្ងៃនេះបកការលាកព្រោះនៅក្នុងខ្លួនយើងនេះវាមិនអត់ទេរឿងជំងឺរលាកនឹងសម្បូរបាទសម្បូរណាស់មេរោគរលាកនឹងក្នុងខ្លួនគឺអត់អត់មានទេគឺត្រូវតែមានតែខាតវាគ្រាន់តែអត់ធ្វើយើងឲ្យបានដោយសាររឿងកាយយើងនៅប្រកែកឃើញទេហើយបើរលាកខាងក្រៅនេះវាអាចមេរោគបាក់តេរីចូលទៅទៅជាមួយទឹកវាចារនឹងអញ្ចឹង ណ៎អញ្ចឹងគឺការហឹងទេជិះនឹងវាអាចបណ្ដាលមកពីការរលាកណាគ្រាន់តែរលាកណាមួយយើងផ្នែកតាមដាននឹងទៀតណាតាមដានទៅលើស្ថានភាពនេះបញ្ហាជាងឹងទៀតហើយការរលាកផ្នែកខាងក្រៅនេះច្រើនតែទឹកចូលទឹកចូលនាំមេរោគចូលទៅបាទឬក៏អត់មានមេរោគក៏ដោយកាលណាទឹកចូលយូយូទៅវានៅទៅនឹងដែលយើងអត់ត្បាល់ចេញណាដែលយើងអត់ត្បាល់ចេញអញ្ចឹងពេលដែលនៅយូពេច នៅមេរូបប៉ាតេរីនឹងចាប់ដល់កើតអានឹងកើតជាធំជាធំហ្មងវាអាចកើតជាធំជាធំក៏មានដែរកើតណោដោយឯងឯងនៅពេលដែលណោឲ្យមានទឹកចូលយូយូទៅកើតទីអំបៅបៃតងឃើញទេអំបៅបៃតងនឹងដោយសាវរលីកដល់រលីកវាស្អុយហ្នឹងហ៎បាទរលីកងរលីកអីគេអឺលីកអាស្កូហ្នឹងបាទអាដ្រាំហ្នឹងបាទអាដ្រាំហ្នឹងអាស្កូហ្នឹងឃើញទេបាទអាក្ដារតិចហ្នឹង ណ៎អញ្ចឹងលេងលឺអាហ្នឹងអាហ្នឹងបើសិនណហឹងហឹងយូយូហើយបើសាវាដាច់ឬវាទ្រុះធ្លាយតែហ្មងខូចស្ដាប់លេងបានបណ្ដោយណ៎អាហ្នឹងគួរធ្នាក់អញ្ចឹងបានបងបងប្អូនបើសិនណមានទឹកចូលអីយ៉ាងណាអាហ្នឹងយើងត្បាល់ចេញណាពេលมันបំផាក់ឥឡូវនេះស្រួលទេទាំងត្បាល់ចេញទៅបានហើយម៉ែកុំទុកដូចពីក្មេងពីដើមពីដើមក្មេងក្មេងជាពិសេសអាសម័យយើងមិនទាន់បានយល់ដឹងពីរឿងសុខភាពនៅតូចតូចហ្នឹងគឺថាទឹកចូលហ្នឹងក្មេងក្មេងបើប បាទហើយខ្លះក៏ហឹងបើនៅវាសំនាងដែរវាមិនខូចទេជិះត្រង់ណាបាទអញ្ចឹងនឹងអាចតោងនឹងរឿងរ៉ាវហ្នឹងហើយចំណុចមួយទៀតអឺជាចំណុចចំក្រោយនៃការហឹងតិចគឺតោងនឹងអាចតិចច្រើនអានឹងរឿងធម្មតាទេបាទអាចតិចអាចតិចហ្នឹងគឺដោយសារក្អែលដោយសារទឹកនឹងចូលបន្តិចបន្តួចណាក្អែលសប៊ូអឺស្អីស្អីអស់ហ្នឹងដីទូលី ដែលវាចូលទៅនឹងវាបកកើតណាទៅជាអាចតិចយើងហៅថា Evex ណា Evex ណាអញ្ចឹងអាចតិចហ្នឹងវាកោច្រើនពេកដល់កោច្រើនពេកវាបាត់រុនតិចបណ្ដោយហើយតិចខុសគ្នាមនុស្សយើងអត់ដូចគ្នាទេតិចអ្នកខ្លះរុនតូចយល់មែនទេអ្នកខ្លះរុនធំណាវាតាម Zen របស់របស់មនុស្សយើងម្នាក់ម្នាក់ណាអ្នកខ្លះតិចរុនតូចយល់មែនទេ អ <Nee> ្នកដែលរុនតូចនឹងប្រឈមនឹងការអឺពពាន់នឹងការហឹងនឹងច្រើនបាទអ្នកដែលរុនតូចហ្នឹងណាប៉ណ្ណេះគ្រាន់តែទៅប្រឈមឯមិនមែនទាំងអស់គ្នាទេបាទពីព្រោះគាត់រុនជាតូចពេកវិប្រឈមនឹងការកើតនៅអាចជាច្រើនឬក៏ទឹកចូលលងាយនឹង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 ហឹងណាបាទហើយអ្នកខ្លះរុនជាគាត់ធំអញ្ចឹងវាទលីហើយវាងាយស្ដាប់ណា បាទអញ្ចឹងចំណុចចុងក្រោយនៃមូលហេតុបញ្ហានេះដោយសារឯកទេចច្រើនអញ្ចឹងទៅវាបတ်ដល់បတ်ទៅដូចដូចធម្មតាសំឡេងវាចូលតាមហ្នឹងដល់បတ်ទៅវាមានសំឡេងសំឡេងចូលបានវាចូលឧបមាដូចយើងបတ်អញ្ចឹងអញ្ចឹងសំឡេងដែលវាអត់អញ្ចឹងឮល្អដល់ពេលសំឡេងបတ်អញ្ចឹងក្រឹបហើយអញ្ចឹងអញ្ចឹងអញ្ចឹងល្មមមមមិនជិតឈឹងទេអញ្ចឹងក្តាអញ្ចឹងអីអញ្ចឹងទៅអញ្ចឹងសំឡេងដល់មកប៉ណ្ណវាមកតិចនិយាយទេអាហ្នឹងក៏ហឹងដែរ បងសំលេងហឹងហ្នឹងវាខ្លាំងជាងណែតិចទៀតយើងវាត្រូវតែចំហរុនតិចត្រូវចំហបើសិនយើងបတ်ហឹងឥឡូវបាច់ធ្វើអីទៅយកតែដៃយកតែដៃបတ်ទៅហឹងណែបាទយកតែដៃបတ်ទៅហឹងនិយាយសាកបတ်ដៃមើលហឹងណែងឹងយ៉ាងលើសោណែអញ្ចឹងអានឹងរឿងហ្នឹងយើងមើលតាមហ្នឹងណែដោយសារអាចតិចណែខ្លះមិនដែលខ្វះមិនដែលខ្វះអីនៅទៅហ្នឹងហឹងណែប្រយ័ត្នអាហ្នឹងជាផ្សេងខ្មែងខ្មែងក៏ប្រชมចាស់ចាស់ក៏ប្រชมដែរបាទអញ្ចឹង មកជាមូលហេតុអញ្ចឹងយើងមើលស្ដាប់មូលហេតុទាំងអស់ហ្នឹងទៅបាទមូលហេតុអាចមកពីវ័យចាស់ហើយវ័យចាស់នោះគឺគ្មានអីពាក់ព័ន្ធរឿងខោយប្រព័ន្ធប្រសាទត្រជៀកហ្នឹងវាគ្មានໄປពាក់ព័ន្ធនឹងខូចប្រព័ន្ធឈាមនេះក្នុងន័យអញ្ចឹងឬក៏តកតងជាតិស្គយចាំដើមលាក់ណាបាទទី2អាចតកតងនឹងខូចកដាស់ត្រជៀកណេះឬក៏កដាស់ត្រជៀកហ្នឹងវាមិនតាន់ធ្លុះធ្លាយខូចអីទេប៉ុន្តែវាស្ពឹកបាទវាអត់ចាប់សំឡេងបានទេដោយសារអីយើងប្រឈមជាមួយនឹងសំឡេងខ្លាំងពេក យូខៃឆ្នាំដោយសារការងារឧទ្យាការងារសួនការងារខួងការងារឆាបឬកិច្ចការផ្សេងផ្សេងដែលវាមានប៉ះពាល់សម្លេងខ្លាំងហ្នឹងអាហ្នឹងក៏ប្រឈមនឹងការខូចដែរណាទី3ទៀតជួនកាលធ្លាក់ធ្លាក់ជាតិស្គរខ្លាំងបាទមកពីធ្លាក់ជាតិស្គរខ្លាំងពេកដោយសារគាត់ហូបមិនបានណាឬក៏គាត់មានជំងឺអីផ្សេងផ្សេងដែលធ្លាក់ជាតិស្គរចឹងទៅ ណ៎អ significa... ានឹងក៏ហឹងដែរហឹងហើយវិលទៀតហើយចុងកាល់តេកតងខូចប្រព័ន្ធឈាមបាទអាប្រព័ន្ធឈាមនៅតិចហ្នឹងវារត់មិនល្អអានឹងក៏ហឹងដែរណ៎ហើយតេកតងមួយទៀតនោះគឺតេកតងការរលាកណ៎ដោយសារតែទឹកចូលច្រើនដោយសារតែអឺរលាកដោយប៉ាតេរីផ្នែកខាងក្រៅឬក៏រលាកដោយខាងក្នុង ណក៏មានដែរណាកតារលាកនឹងក៏ជាផ្នែកមួយចំបងដែរដែលធ្វើឲ្យហឹងហ្នឹងណាជួនកាលកងក្រៅអត់អីប៉ុន្តែរលាកខាងក្នុងអារលាកខាងក្នុងវាជារនៅតាកតងដោយមេរោគបាក់តេរីដូចគ្នាដែលរត់តាមឈាមទៅបាទហើយចំណុចមួយចំក្រោយគឺពែប៉ុននឹងអឺហឹងតិចដោយសារអាចតិចច្រើនពេកណាប៉ុន្តែអាហ្នឹងមិនងាយមិនបបាក់ដោះស្រាយទេអាហ្នឹងខ្វាចឹងទៅនៅប្រយ័ត្នប្រយ័ត្នតែមិនដាច់ខ្វាសោះឲ្យហឹងតិចហឹងតិចឆ្ងល់ បាទហើយដល់ពេលរឿងបន្តិចទេអបពិបាកដោះស្រាយទេវាតតិចចេញចប់ប៉ន្តែយើងមិនដឹងទូលេបឆ្នាំលេបអីខូចអស់ប្រយ័ត្នអាហ្នឹងបាទអញ្ចឹងហ្នឹងមានប្រមាណចំនួននេះដែលខ្ញុំបានលើកណា5 6មូលហេតុហ្នឹងហើយយើងសង្កេតទៅថាតើការឈឺហឹងតិចហ្នឹងវាមកពីមូលហេតុអីអាហ្នឹងយើងសិក្សាតាមនឹងទៀតហើយរោគសញ្ញារោគសញ្ញាហ្នឹងតើហឹងតិចហ្នឹងវាមានរោគសញ្ញាយ៉ាងម៉េចរោគសញ្ញាហឹងតិចມັນពិបាកទេ ពបិឲ្យសញ្ញាមកហើយមានអីទៅបាក់បាទអឺមានពិបាកយល់អីវ៉ហឹងឬខ្លះរឿងខ្លះ biz ណាអឺដូចខ្ញុំនិយាយអញ្ចឹងណាអញ្ចឹងអានឹងរោគសញ្ញាយើងមិនបាច់និយាយអីច្រើនទេចុះសួរថាតើត្រូវដោះស្រាយរបៀបម៉េចការដោះស្រាយអានឹងយើងទៅតាមមូលហេតុនៃបញ្ហាបាទការដោះស្រាយទៅតាមមូលហេតុនៃបញ្ហាមូលហេតុនៃបញ្ហាតើអ្នកជំនាញនឹងតើ បញ្ហាហឹងតិចរបស់គាត់នឹងដោយមូលហេតុអីជាចំបងយើងត្រូវមើលណាត្រូវមើលថាតើមូលហេតុទាំងអស់ហ្នឹងវាអាចបណ្ដាលមកពីអីបណ្ដាលមកពីគាត់ខូចប្រព័ន្ធឈាមណាគាត់មានជំងឺលឺឈាមឬក៏ជំងឺក្នុងផ្អែមឬក៏ជំងឺផ្សេងៗដែលនាំឲ្យខូចប្រព័ន្ធឈាមឬក៏គាត់មានបញ្ហារលាកឬក៏គាត់មានបញ្ហារបួសអាហ្នឹងយើងត្រូវសិក្សាអាធាតរបួសតិចរបួសឲ្យជាដើមលាក់ឃើញណាណែអាហ្នឹងអាហ្នឹងបញ្ហាឬក៏គាត់រលាកឃើញណា អានឹងត្រូវសិក្សា C ជ្រៅប៉ុន្តែសម្រាប់ក្រុមហ៊ុន EBC អឺវាមានប្រប៉ាក់ទេនៅនៅមូលហេតុមួយចំនួនយើងដោះស្រាយដូចគ្នាណាមូលហេតុមួយចំនួនដោះស្រាយដូចគ្នាមូលហេតុមួយចំនួនដោះស្រាយដូចគ្នាហ្នឹងយ៉ាងម៉េចណាដូចជាថាខូចប្រព័ន្ធឈាមអាហ្នឹងយើងអត់ប៉ះពាល់ទេយើងដោះស្រាយប្រព័ន្ធឈាមទាំងមូលទៅវាដើរឡើងវិញហើយតេកតងទៅនឹងការរលាកក៏មិនប៉ះពាល់ដែរយើងមានផលិតផលទៅទៅជួយបាន ណាហើយតាកតងទៅនឹងអឺបញ្ហារលាកខាងក្រៅអានឹងក៏អត់បញ្ហាដែរតែយើងសំអាតយើងអីតាមហូហាយយ៉ាងទៅហើយយើងប្រើប្រាស់ផលិតផលដើម្បីប្រឆាំងរលាកទៅជារលាកនឹងវិជាទៅអប៉ះពាល់ពែពន់ទៅនឹងធ្លាក់ជាតិស្ករអានឹងក៏យើងមើលជាតិស្ករទៀតណាយើងមើលតាមនឹងទៅដោះស្រាយឲ្យទទួលធានាឲ្យបានច្បាស់វិញណាអានឹងក៏អត់បញ្ហាដែរណាហើយរឿង វាណៃទេជិះទៅដោយអាចទេអីយ៉ាងណាអានឹងខ្វាចេញវាចប់បាត់ហើយណាអញ្ចឹងមូលហេតុទាំងប្រមាណនឹងក្រុមហ៊ុនអាចដោះស្រាយបានណាបាទអត់ចោតទេបញ្ហាហឹងទេជិះនឹងគ្រាន់តែថាតើយើងដោះស្រាយចំណុចណាខ្លាំងជាងគេណាចំណុចណាខ្លាំងជាងគេណាអញ្ចឹងផលិតផលដែលយកមកដោះស្រាយនឹងវាក្តោបរួមហ្មងចង់ពីមូលហេតុអីក៏បានវាលើកឡើងតែផឹងទេជិះដោយសារអាចទេច្រើនណាអានឹងមានប្របាក់អីណា ខ្វាចេញទៅលេងហឹងបាត់ហើយអត់មានអស់មរៀលណាមានអីទៅអស់មរៀលតេតេមកងាយស្រួលណាប៉ុន្តែបើហឹងដោយសារអញ្ចេះដោយសារសម្លេងបាទដោយសារសម្លេងចូលអាហឹងតិចបែបហ្នឹងអានឹងវិធីយើងត្រូវកាត់ប թ ោយគំឲ្យមានសម្លេងតទៀតណា មានន័យថាយើងត្រូវស្រោបខ្លួននៅកន្លែងដែលលេងមានសម្លេងបើមិននៅតែបដោយទៀតគ្មានអីជាបាល់ហើយបើមិនក្នុងករណីដែលយើងប្រឈមនៃការអញ្ចឹងនិយាយថាដូចជាសម្លេងហឹងហ្នឹងយូរខែឆ្នាំពេករហូតទៅដល់អឺត្រាំនេះប្រព័ន្ធត្រជាហ្នឹងវាវាខូចហើយគ្មានកែទេអាហ្នឹងថ្លង់មួយជីវិតហើយបាទមានន័យថាហឹងមួយជីវិតហើយវាដល់ថ្នាក់ខូចអាគេហៅអឺត្រាំណាកាដាត្រជាហ្នឹងណា អ្នកខូចនឹងខូចដោយសារអីវាស្ពឹកអស់ហើយដោយសារអូម៉ាតែយើងជួនកាលមិនទទួលសម្លេងត្រឹមម្ដងពីរដងណាទទួលសម្លេងរອບឆ្នាំណាទទួលសម្លេងរອບឆ្នាំដូចខ្ញុំនិយាយថានៅជាមួយនឹងសម្លេងរ៉ែសម្លេងខួងស្វានឹងមួយថ្ងៃមួយថ្ងៃហ្នឹងគឺតិចនឹងឡើងខូចអស់ហើយអាហ្នឹងវាចាប់ឲ្យគ្មានអីកែកុនកើតទេ តែបើ hưng đồi xa tờ rương relia đối xa relia khăn khống khăn crau đối xa ppọn chiêm rốt khốch đối xa vây chách churia đail neu lư mòm mòm đà lầy tém tọn đọt thnạ tlanh ế na a nưng kư đọt srai ban na ọt chao đai prảo ta pələtəpəl chi bat hay mən pbaat đai ba châng a nưng đọt srai tam đang tiệt châng pələtəpəl đai kuu prảo đuk nhe yai châng pələtəpəl ni chăm bách tơ prảo hay ka prảo prah pələtəpəl ni đâm bây đâm bây ôi rieng kaai nưng wơ đà a nưng chi mê ណ៎ផលិតផលចំណុចទី2នេះយើងប្រើប្រាស់ផលិតផលប្រឆាំងរលាកបាទប្រឆាំងរលាកចាំបាច់ត្រូវធ្វើណ៎អត់ចោលផលិតផលទី3ដែលយើងចាំបាច់ត្រូវប្រើហ្នឹងគឺបាទហឹងតិចហ្នឹងគឺយើងប្រើប្រាស់ផលិតផលនេះចាំបាច់ណាស់អានេះហេតុអីបានចាំបាច់ប្រើដោះស្រ័យប្រព័ន្ធឈាមឲ្យឈាមហ្នឹងវារត់ល្អឡើងវិញព្រោះបက်ព័ន្ធនិងបัญញាហឹងបែបមនុស្សចាស់ភាកច្រើនគឺឈាមហ្នឹងបាទភាកច្រើនគឺប្រព័ន្ធឈាមគាត់អត់ល្អទេចាស់ចាស់អញ្ចឹងហើយនាំមកហឹង ហើយមួយយ៉ាងទៀតការហឹងរបស់គាត់នឹងជួយកលផ្សំពីការធ្លាក់ជាតិស្ករទៀតណ៎អញ្ចឹងត្រូវប្រើអាហ្នឹងទៀតណ៎អាហ្នឹងវាផឹកទៅវាផ្អែមផ្អែមប៉ុន្តែយ៉ាងណាក៏ឲ្យយើងត្រូវហូបឲ្យហើយបានច្បាស់ដែរដើម្បីឲ្យមានកម្រិតស្ករហ្នឹងបានច្បាស់ណ៎តែអានេះក៏ជួយដែរឃើញទេណ៎យើងត្រូវប្រើអញ្ចឹងផលិតផលហ្នឹងហើយមួយយ៉ាងផលិតផលផ្សេងៗដូចជានេះដូចជាទឹក ক্লো រ៉ូហ្វីលអីប្រើទៅអាហ្នឹងវាជួយប្រឆាំងកលាកផងដែរហើយមួយយ៉ាងវាជួយឲ្យតិច្ាក់ក្នុងដែរឃើញទេ អញ្ច <laughs> <p> ឹងផលិតផលអស់នេះហើយនឹងមួយទៀតទឹកដោះគោដំបូងណាបើមានលັດធភាពយើងប្រើប្រាស់ទឹកដោះគោដំបូងដើម្បីជំនួយរាងកាយឲ្យដើរបើមិនផលិតផល៤មុខនេះມັນចៅលេណាអញ្ចឹងហឹងដោយសាររលិកហឹងដោយសារធ្លាក់ជាតស្គហឹងដោយសារខូចប្រព័ន្ធឈាមណាហឹងដោយសាររលិកខាងក្រៅខាងក្នុងអីអានឹងគឺកំផ្លេប្រើតែអត់ខុសទេវាលើកលែងតែហឹងដោយសារសម្លេងដែលយើងធ្លាប់ប៉ះពាល់យូរឆ្នាំអានឹងវាអាចខូចអា ear drum ហ្នឹងកដាតិចហ្នឹង ងាយកែទេអានឹងងាយកែទេតែខូចអានឹងចប់ហ่ะខូចនឹងស្រងបើថាលមមនៅរៀងលឺនៅរៀងមិនតាន់ហឹងទេប៉ុន្តែយើងនៅទៅបតតការងារជាមួយសម្លេងអានឹងបបាក់កែតែបើយើងដឹងយើងអាចកាត់បន្ថយកុំឲ្យមានបអស់ផលប៉ះពាល់សម្លេងតទៀតអានឹងនៅសង្ឃឹមហើយយើងចេះតែព្យាបាលប្រើប្រាស់ពួកផលិតផលយ៉ាងយ៉ាងទៅវាងាយស្រួលទេណាអាចយូយូទៅវាលឺឡើងវិញតែបើមិនអញ្ចឹង ហ្នឹងនៅហឹងហឹងហើយរហូតដល់ថ្លង់ក៏មានបាទអញ្ចឹងឥឡូវខ្ញុំបាទសុំបញ្ជាក់អំពីរឿងរ៉ាវនៃបញ្ញាហឹងទេចប៉ុណ្ណឹងចុះណាបងបងប្អូនប្អូនតានិយាយប្រិមិតដឹងពីមូលហេតុមួយចំនួនធំហើយដែលខ្ញុំបានលើកឡើងហ្នឹងអញ្ចឹងបើសិនរោតំណោះស្រាយបញ្ញាហឹងទេចនេះនៅតាណាមិនតាន់ចេញអាចអញ្ជើញមកពិគ្រោះយោបល់ជាមួយក្រុមហ៊ុន ABC ណាខ្ញុំបាទមានចំណើជឿជាក់ថាអាចជួយបាន ណាប៉ុន្តែយើងត្រូវពិភាករោគសញ្ញាឲ្យច្បាស់សិនថាតើមូលហេតុអីសិក្សាពីប្រវត្តិណាពីបัญហាសុខភាពនឹងយ៉ាងម៉េចណាប៉ុន្តែនៅតែសង្ឃឹមមកជួយបានអញ្ចឹងបាទអញ្ចឹងបងៗប្អូនសូមអញ្ជើញតាមអ្នកដំណងបាទហើយដោយសារប្រធានបត្តនេះយើងមានប៉ុណ្ណឹងខ្ញុំបាទក៏សូមជំរាបលាប៉ុណ្ណឹងហើយគុំភ្លេចបាទជួយ share video តតគ្នាផងឬក៏ជួយប្រាប់ព័ត៌មានតតគ្នាព្រោះពេលខ្លះ មានបងបងប្អូនយើងគាត់មានជំងឺតែកតងហឹងតិចក្តីឬក៏បញ្ហាសុខភាពផ្សេងផ្សេងក្តីគាត់អាចដឹងទេណាគាត់មិនដឹងរស់ដោះស្រាយឯណាទេណាអញ្ចឹងឥឡូវនេះខ្ញុំបាទនៅជាតំណាងក្រុមមុន EMC គឺថាអាចនឹងដោះស្រាយជួបបានរាល់បញ្ហាសុខភាពរំ라이ទូទៅបាទអញ្ចឹងសូមអរគុណហើយសូមជម្រាបលាប៉ណ្ណឹងជួបគ្នានៅវិធានបတ်ក្រោយៗទៀតបាទ